สู้ถ้าคุณติ้งอัด laptop นี่ no ให้ได้แต่ติ้งมีนมวยไฮเดี๋ยวดัดใจจะเบียบสู้ไปมาเรียนถ้าบาทเวิร์กตลอดมาวิ่งชิมวยนั่ง laptop ทำไมมวยเตี้ยบ้าElevenGen Core i7 1TB M2 Built-in RAM 610G រៀងរៅដោយ Pro Duo សេរីមុនដែរតែខ្ញុំមានក៏ប៉ុន្តែ version 14នេះមានបិចមកជាមួយហើយ touch screen ទាំងលើទាំងក្រោមខុសពីចំនួនមុនតម្លៃផងវាគឺ$1,000ជាងដូចជា1,000ពាក់កណ្ដាលហ្នឹងក្នុងស្រុកយើងគឺមានលក់ឲ្យបងប្អូនហើយខ្ញុំរៀងអនចិត្តតិចត្រង់ថា CPU គឺល្អឲ្យ RAM អីគ្រប់គ្រាន់ 610G បើខ្ញុំគាត់ថា 32G បានប្រើកើតក្នុងការងារខ្ញុំខ្ញុំបានប្រើវាអស់រយៈពេល2សប្តាហ៍វាអត់មានអ្វីដែលជាចំណុចដែលខ្ញុំភ្ញាក់ផ្អើលក្រៅពី function មួយទេគឺ control panelដែលអ្នកទាំងអស់គ្នាបានឃើញវីដេអូ review របស់ Cypress Duo SE ផងខ្ញុំដែលវាមាន function ហ្នឹងប៉ុន្តែ Cypress Duo SE គឺ for gaming ហើយ for creator ប៉ុន្តែ this one គឺសម្រាប់អ្នកទាំងអស់គ្នាខ្ញុំនិយាយរួមគឺការ review laptop ផងខ្ញុំវាអត់អស់ដូចគេធ្វើនៅលើ YouTube ឯងព្រោះនេះវាជាចេញវាចេញជាបទពិសោធន៍ប្រើប៉ុន្តែសម្រាប់ខ្ញុំគឺអានេះបើផ្ដោតទៅលើការងារនិយាយដដែលតើតើមួយនឹងការថតរូប edit រូបThis one save me a lot of money. 4096 pressure. ហៀង responsive ខ្លាំងហើយបិចនេះគឺសម្រាប់អ្នកដែលគាត់កែរូប portrait, landscape, wedding. អានេះគឺសំសំសំចៃយើងបានច្រើនមែនតើ។បូកសំជាមួយនឹង touch screen ទៀត។បាទពិសោធន៍ខ្ញុំកាលខ្ញុំប្រើ Pro Duo ខ្ញុំមួយទៀតគឺខ្ញុំមកប្រើ touch screen ទៅ touchចឹងហ៎ដោយសារយើងមានបិចអញ្ចឹងទៅយើងមិនត្រូវចង់ឲ្យប្រឡាក់ screen អញ្ចឹងណាយ៉ាហើយអានេះរៀងរៅវាគឺដូចគ្នាខ្ញុំអាចបានដក accessory ចេញមកទាំងអស់ទេគឺគេមានប្រដាប់កលដូចគ្នាទប់ដៃយើងសម្រាប់លើកឡើងឲ្យល្អដើម្បីកុំឲ្យវាក្តៅមានដូចគ្នាហើយពេលដែលយើងបើកមកគឺវា half good ដើម្បីឲ្យខ្យល់ air flow នឹងចេញល្អ screen plus នេះគឺសេរីទី2បាទខ្ញុំគាត់ថានេះទី2ដែលមានរូបភាពច្បាស់ជាងមុន responsive ជាងមុនអត់ lag អា Pro Duo ខ្ញុំចាស់គឺ lag ទំនួលនេះធ្ងន់បន្តិចអេក្រង់តូចល្មមមកយកតាមខ្លួនស្រួលមិនសូវជាក្រាស់ប៉ុន្មានទេហើយថ្មក៏ល្មមដែរក៏ប៉ុន្តែអេក្រង់2ខ្ញុំនិយាយត្រង់ស៊ីថ្មដូចទឹកចឹងពេលដែលយើងបើកប្រើ2ជាពិសេសពេលដែលយើងកាត់តចានឹងគឺអ្វីដែលខ្ញុំអាចចែករំលែកទៅបងប្អូនបានតើ laptop នេះបង្កើតឡើងសម្រាប់អ្នកណាសម្រាប់អ្នកដែលគាត់និយាយទៅគឺបើនិយាយរឿង aesthetic ហ្មង spec ប៉ណ្ណេះ no ទោះខ្ញុំមិនមែនជា aesthetic ក៏ដោយខ្ញុំធ្លាប់មានមិត្តភ័ក្តិមិនធ្លាប់វាខ្ញុំមានខ្ញុំស្គាល់ខ្ញុំធ្លាប់ទៅដល់ office aesthetic គឺ computer គុណ10ហ្នឹងនេះអញ្ចឹង yeah just leave that ផាត់វាចោលសិនតែអាចធ្វើការងារតិចតួចបានសម្រាប់អ្នកសិល្បករសិល្បៈហ្នឹងសំដៅទៅលើ artist ដែលជាអ្នកគំនូរគូររូបគូ doodle គូអីគឺ this one probably the right tool for you សម្រាប់ខ្ញុំក្នុងការកាត់វីដេអូខ្ញុំគិតថាខ្ញុំអត់ចង់ប៉ែខ្ញុំធ្លាប់ធ្វើ laptop ដូច Zenbook series ថ្មីហ្នឹងក៏ខ្ញុំតែហើយដែរវានឹងដើរប៉ុន្តែយើងអាចសាកល្បងទៅលើ Lightroom ក្នុង Lightroom ពេលដែលខ្ញុំបើកកន្លែង control panel ហ្នឹងគឺយើងត្រូវបើកmanually បើន័យថាពេលយើងបើកចេញពីប្រអប់មកបើចេញបកកេះណា
គឺអ្នកទាំងអស់គ្នាត្រូវបើកអាហ្នឹង activate ហ្នឹងដើម្បីឲ្យវាស្គាល់វាជួយក្នុងការ edit រូបយើងឲ្យបានលឿនយើងអត់ត្រូវប្រើម៉ៅនិយាយរួម laptop នេះបើតិចមកឲ្យប្រើម៉ៅទៀត this is for what ប៉ុន្តែមិនមែនថាម៉ៅអត់ប្រយោជន៍ទេបងប្អូនមានប្រយោជន៍ច្រើនស៊ីសងលើយើងចំណូលមួយណាហើយកាប់ឡライរូមគឺវាជំនួយយើងច្រើននៅក្នុងការប្រើ control panel នឹងយើងអាច zoom in យើងអាចមើលរូបថតពីមុនពីយើងរូបស៊ិនរូបកែហើយត្រឡប់មករូបរបស់យើងកំពុងកែមានបញ្ហាតែមួយទេបាទគឺកន្លែង slide temperature white balance គឺយើងទាញទៅគឺវា error សម្រាប់ duo ក៏មានបញ្ហាហ្នឹងដែរអញ្ចឹងខ្ញុំមិនដឹងថាហេតុអីទេមកពី software ឬក៏មកពីខ្ញុំ color ត្រូវឬក៏មិនដឹងហើយយើងអាច modify panel នឹងបានតាមចិត្តបាទវា work ជាមួយនឹង Lightroom និយាយទៅ Adobe បាទ Illustrator After Effects ហើយនឹង Premiere ខ្ញុំមិនដឹងថា Asus មួយ Adobe គាត់មានអីស៊ីសុខគ្នាក៏ប៉ុន្តែខ្ញុំសង្កេតថានឹងមានជាមួយនឹង DaVinci មួយទៀតពួក DaVinci គឺជាកម្មវិធីដែលខ្ញុំប្រើតែវាអត់មាន So what to do រងចាំសួរថាខ្ញុំទិញអត់ laptop នេះ No ហើយតែទិញមានមួយហើយនិយាយអត់ចេះបងប្អូនដែលមានកាលថាវិការកម្រិតប៉ុណ្ណឹងដែលគាត់អាចចង់ហៅថាប្រើរបស់តិចយករបស់តិចតាមខ្លួនព្រោះ Bamboo Stylus Panel ហ្នឹងយើងយកតាមខ្លួនវាធំញ៉ៃញ៉ៃអាចបាត់ដោត USB តែនេះ on screen វាធ្វើឲ្យខ្ញុំមានខ្លាលំបាកដែរក្នុងការនិយាយដោយសាររបស់នេះខ្ញុំធ្លាប់ review ច្រើន1 2 3 4តែគាត់នៅចង់ប្រាប់ថារៀងខកចិត្តដែរតើតើមួយនឹង design គឺអត់ទៅខុសពីមុនតែខ្ញុំក៏មិនទៀមទីអីច្រើនដែរព្រោះថាគាត់ upgrade ទៅលើ hardware ច្រើនដូច touch screen នៅខាងលើអេក្រង់តា full HD ទេហើយមានកាមេរ៉ាបាទដែលជា IR technology scan មុខ log in scan មុខ touchpad ហ្នឹងគឺនៅលើនឹងស្រាប់យើងអាចចុចវាបានស្រួលត្រឡប់ឲ្យខ្ញុំជាមួយអា keyboard ច្បាច់ប៉ាច់ហ្នឹងណា design ផង Zenbook Pro Duo Zenbook Duo ហ្នឹងគឺ slick អ្នកនរគ្នាទៅហាងកាហ្វេអីអង្គុយគេមើលបាទដូចជាអត់មានអីហ៎បងប្អូនខ្ញុំគ្រាន់តែចង់និយាយប្រាប់ថាមកការងារទូទៅកែរូបកាត់រូបកុំតែរឿងធ្ងន់ពេកប្រើបានក៏ប៉ុន្តែបើសិនជាបងប្អូនចង់បានអាល្អជាងហ្នឹងទិញ Pro Duo បណ្ដោយទៅអានេះគឺជាបាល់ខ្ញុំហើយចំណុចដែលខ្ញុំទៅចិត្តមួយ Pro Duo ចាស់គឺក្ដៅអានេះរៀងបថយបានច្រើនមែនតើខ្ញុំអាចនិយាយបានថា 40% គឺអត់ក្ដៅដូចមុនទេប្រើយូរក៏ដោយហើយអត់សូវលឺសំឡេងទេអត់មានលឺងីងូងអីទេអញ្ចឹងអភិវឌ្ឍបានច្រើននៅក្នុង hardware ប៉ុន្តែ design why no design បាទថែមដាក់នេះមួយហើយ touch 11 gen បាទអ្នកនរគ្នាខ្ញុំមានទៀតទេមានប៉ុណ្ណឹងហើយហើយសង្ឃឹមដល់បងប្អូនបានមើលហើយយកទៅគិតពិចារណាបើសិនជាបងប្អូនជាបាទនិស្សិត IT អានេះក៏ប៉ាត់អាចប្រើសេកូដបានដោយសារមានអេក្រង់យើងអាច multitask ខាងលើខាងក្រោមអាច run 3ពេលទៅមួយអ្នកគូរូបអ្នកគូប្លង់ sketch up តិចតិចបាទមិនមែនគូប្លង់លូមៀនអីទៅរួយរត់រួយមិនសិននេះរួយអញ្ចឹងយ៉ាបើសិនជាអ្នកអរគ្នាជា architecture ដែល run software ធំធំSephros Duo SE តែនេះទុកឲ្យអ្នកមមមដូចខ្ញុំមិនត្រូវហើយមិនហ៎ធំពេកក៏មិនដឹងប្រើមិនដែរបាទអរគុណច្រើនអ្នកទាំងអស់គ្នាហើយក៏សូមខន្តីពេលទៅផងដែររាល់កំហុសខុសឆ្គងក៏ដូចជាចំណុចខ្វះខាតណាមួយនៅក្នុងវីដេអូមួយនេះហើយជាមួយនឹងផតជាមួយអីខ្ញុំដាក់ B-roll អ្នកអស់គ្នាបានឃើញហើយខ្ញុំក៏ថានិយាយរឿងផតហ្នឹងគឺដដែលទេអញ្ចឹងចង់ឲ្យបងប្អូនផ្លាស់ប្ដូរអារម្មណ៍ខ្លះខ្ញុំក៏ផ្លាស់ប្ដូរអារម្មណ៍ដែរក្នុងការនិយាយដោយសាររបស់នេះខ្ញុំប្រើច្រើនអញ្ចឹងខ្ញុំដឹងពីវាដូចបាយអញ្ចឹងបាទសូមខន្តីពេលទៅផងដែរហើយជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងខ្ញុំបាទពីជួយបាទសូមជម្រាបលា